ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំធ្វើវីដេអូទាក់ទងទៅនឹងការកាយកងកាក់នៅដង្ហល់មួយគ្រឿងព្រោះដង្ហល់ថៃបងប្អូនដង្ហល់នេះខាងគាត់ថៃអញ្ចឹងខ្ញុំចង់តាមពីរូបភាពវិធីកាយដោយសារអតិថិជនខ្ញុំគាត់ខមមិនសួរកាយកងតាក់របៀបមិនអញ្ចឹងណាឥឡូវខ្ញុំនឹងបង្ហាញពីរបៀបកាយកងតាក់ណាពុកម៉ែបងប្អូនខ្ញុំបានដោះរួចរាល់ហើយបានដោះអស់ហើយខ្ញុំបានកែហើយអត់ដែរខ្ញុំបានកែដោយសារវាអត់យូរអញ្ចឹងមិនបងវាទេអញ្ចឹងខ្ញុំថតបង្ហាញតែខ្ញុំនឹងដោះកម្ដុំនេះដោះនឹងកោដុំនេះឲ្យមើលបន្តិចណាបងប្អូនកែយ៉ាងម៉េចនេះពុកម៉ែបងប្អូនឥឡូវខ្ញុំបានដោះហើយខ្ញុំបានដោះមកហើយពីរួមមកមានmột bạnទៅយើងទៅរកអាកងតាក់នេះមកអាកងតាក់ស៊េរីជីកងតាក់កង្ហាចិនយើងបងប្អូនកង្ហាចិនយើងយកមកកែមកកន្លែងណាដែលយើងអាចចាប់វិសបាននៅលើជើងវាហ្នឹងបងប្អូននៅលើជើងវាហ្នឹងយើងមើលទៅរុនប្រឡោះណាអាចតំណងអាចសមអាចយើងចាប់វាជាប់ដូចខ្ញុំឆ្នៃអញ្ចឹងខ្ញុំឆ្នៃតែបើអត់ដល់ទេប៉ុន្តែខ្ញុំឆ្នៃខ្ញុំចាប់វាខ្ញុំចាក់កាយកន្លែងនេះចាក់កាយដើម្បីឲ្យត្រូវរុនយើងដែរយើងសមដែរណាប៉ុន្តែបើអត់មានរុនម៉ែនេះទេយើងត្រូវចោះរុនតាណាមួយឧទាហរណ៍ថាជើងយើងអាចដាក់ទៅតឹងនេះបានបងប្អូនយើងចោះរុនតាណានេះដាក់ទៅតឹងយើងបានធ្វើម៉េចយើងឲ្យតែមានជើងចាប់វាសងខាងឲ្យនឹងទៅហើយអាខ្សែវាយើងយកខ្សែមកដាក់នៅលើនេះដូចអាកងតាក់យើងដូចកងតាក់របស់ចិនមកយើងហ្នឹងយើងប្រើតាក់នឹងតែម្ដងវិលបានដូចនេះហើយភ្លើងចូលនេះភ្លើងចូលអានេះខ្សែដើរលេខ1លេខ2លេខ3អញ្ចឹងបងប្អូននេះភ្លើងចូលមករៀងហើយដែលខ្សែដែលសល់មកខ្សែនេះគឺខ្សែរេអញ្ចឹងយើងចង់ដាក់កងតាក់រេក៏បានយើងថែមកងតាក់មួយទៀតបងប្អូនយើងថែមកងតាក់មួយទៀតហើយបើយើងអត់ថែមទេអានេះដោយសារម្ចាស់គេអត់បាច់ប្រើរេទេគេឲ្យវានៅនឹងមកស្ងៀមឲ្យវានៅនឹងមកស្ងៀមអញ្ចឹងខ្ញុំអត់បាច់ដាក់ខ្សែរេទេអញ្ចឹងណាបងប្អូនអានេះអត់មានអីពិបាកទេបងប្អូននេះដូចឃើញអញ្ចឹងឥឡូវនេះខ្ញុំបានកែរួចរាល់ហើយខ្ញុំបានកែរួចរាល់ហើយខ្ញុំដាក់កងតាក់វាកាច់នេះកងតាក់វាឃើញអត់បងប្អូនយើងប្រើបានឥឡូវនេះខ្ញុំនឹងធ្វើការរៀបចំចាប់ស្លាបចាប់កញ្ច្រែងចាប់អីវាទៅវិញដើម្បីតម្លើងវារួចរាល់ហើយណាបងប្អូនឥឡូវនេះខ្ញុំនឹងធ្វើរៀបការចាប់ចូលវិញបងប្អូន